អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងព្រឹត្តិការណ៍នេះជាទីមេត្រីមិនធម្មតាភរិយាលោកកែវវិស្នាមបានបង្ហោះរូបភាពគ្រឿងពេញយ៉ាងចែងចាំងជាចរនសិលឹងធ្វើអោយព្រឹត្តិជាចរន្តលួចចរណៃព្រឹត្តិជាចរន្តបានទទួលជ្រាបដឹងហើយថានេះមិនមែនជារឿងចម្លែកទេជារឿយៗ ភរិយារបស់តារាចម្រៀងកែវវិស្នាតែងបង្ហាញនៅគ្រឿងអលង្ការពេជ្ររបស់ខ្លួនដែលមានតម្លៃរាប់សិបម៉ឺនដុល្លារដោយឡែកមុំនេះបន្តិចភរិយារបស់តារាចម្រៀងរូបនេះបានបង្ហាញគ្រឿងអលង្ការកងដៃពេជ្រយ៉ាងស្រស់ស្អាតដែលនាងទៅបនឹងតេញដោយឡែកជាមួយនឹងគ្រឿងពេជ្រស្រស់ស្អាតចែងចាំងបែបនេះភរិយារបស់លោកកែវវិស្នាបាននិយាយថាតេញពាក់លេងលែងបែបខ្ជូតខ្ជួនអាយុ30ហើយ នៅចររខ្វែងទៀនកែលើកឡើងថាពិតជាហៃសូមិនធម្មតាទេក្រន្តែគ្រឿងអលង្ការពេញពែកលេងលែងរបស់ភរិយាកែវិស្នាពិតជាស្រស់ស្អាតនិងចែងចាំងស្ទើរតែបៃភ្នែកហើយបើតម្លាយវិញគឺពិតជាមិនធម្មតានោះទេនេះក្រន្តែជាមួយចំណាយតូចនៃគ្រឿងអលង្ការដែលភរិយាលោកកែវិស្នាតែបង្ហាញនៅតាម Facebook កន្លងមកបណ្ណោះ យ៉ាងណាមិញលោកកែវវិស្នាត្រូវបានគេចាប់ទុកជាតារាចម្រៀងដែលមានសំណាងព្រោះលោកទទួលបាននៅភាពជោគជ័យទាំងព្រមមិនថាជីវិតគੂជំនួញនិងការងារសិល្បៈនោះទេពេលនេះលោកកំពុងនោះនៅយ៉ាងមានសក្តីសុខជាមួយភរិយានិងកូនប្រុសស្រីក្នុងជីវភាពហឺហាខ្លាំងមិនចាញ់តារាល្បីលំដាប់ប្រទេសប៉ុន្មានឡើយវាគឺពិតជាមិនធម្មតានោះទេ ជាអ្នកការយើងតែងតែឃើញភរិយាលោកកែវវិស្នាបង្ហាញនៅគ្រឿងពេជ្រដែលធំធំម្ដងនេះក៏បានបង្ហាញគ្រឿងពេជ្រដែលភ្លឺចែងចាំងតែផ្នែកដែរគឺជាកងដៃពេជ្រយ៉ាងស្រស់ស្អាតហើយនេះក្រនតែជាគ្រឿងអលង្ការពែកលេងលែងរបស់គាត់តែប៉ុណ្ណោះយើងដឹងហើយថាទ្រព្យសម្បត្តិរបស់ពួកគាត់ទាំងពីរអ្នកគឺមិនតិចនោះទេចា៎ហើយតេតតងនឹងពលមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា